កន្លងទៅនេះមានសារព័ត៌មានខ្លះបានលើកឡើងថាក្រសួងព័ត៌មានកំពុងរៀបចំនូវច្បាប់មួយដើម្បីគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតនិងមានមតិខ្លះបានចោទថាការធ្វើបែបនេះគឺជាការធ្វើឲ្យធ្លាក់ចុះនូវសេរីភាពសារព័ត៌មានយើងខ្ញុំបានជួបសម្ភាសជាមួយនឹងឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានដើម្បីជម្រាបជូនលោកអ្នកជុំវិញបញ្ហានេះសូមជម្រាបថាវាជាការផន់ច្រឡំហើយពីព្រោះយើងមិនអាចទៅគ្រប់គ្រងអ៊ីនធឺណិតទាំងអស់បានទេប៉ុន្តែយើងមានរៀបចំច្បាប់ច្រើនគឺប៉ុន្តែនោះគឺហាក់ថាច្បាប់សោតទូតែក្នុងច្បាប់សោតទូនោះមានច្បាប់អំពីប្រព័ន្ធសារគមនាគមន៍អេឡិចត្រូនិកមានការផ្សព្វផ្សាយផ្នែកវិទ្យុមានការអញ្ចឹងគឺជាការប្រព័ន្ធសោតទូទាំងមូលប៉ុន្តែប្រព័ន្ធអ៊ីនធឺណិតតម្រងគឺយើងអានឹងគេទៅមានច្បាប់មួយទៀតគេហៅថា Cyber Law គឺច្បាប់អំពីការប្រើប្រាស់បច្ចេកវិទ្យានឹងប៉ុន្តែនេះខ្ញុំអត់ទាន់បានជាក្រសួងបានគិតគូរអំពីបញ្ហានឹងទេតែនៅពេលយើងរៀបចំច្បាប់ស្ដីពីការគ្រប់គ្រងសត្វទោសនេះតើវាមានការធ្លាក់ចុះនៅសិទ្ធិសេរីភាពខាងសារព័ត៌មានដែរឬទេអត់ទេបាទឥឡូវកន្លងមកនេះយើងរដ្ឋធម្មនុញ្ញបានបញ្ជាក់ច្បាស់ណាសិទ្ធិសេរីភាពសារព័ត៌មានត្រូវកំណត់ដោយច្បាប់ហើយទីគឺគ្មាននរណាមានសិទ្ធិទៅត្រួតពិនិត្យការផ្សព្វផ្សាយជាមុនបានទេណាអញ្ចឹងគឺហើយច្បាប់សារព័ត៌មានយើងក៏បានធានាគឺអំពីបញ្ហានេះប៉ុន្តែយើងឃើញថាយើងមានតែច្បាប់សារព័ត៌មានមួយដែលគ្រប់គ្រងតែសារព័ត៌មានបោះពុំទេយើងអត់ទាន់មានច្បាប់បោះពុំគ្រប់គ្រងរងពុំច្បាប់គ្រប់គ្រងវិស័យច្បាប់គ្រប់គ្រងទូទាត់ទេទីនេះគឺរកតែគឺអាស្រ័យតាមលិខិតគតិយុត្តរបស់ក្រសួងទេអញ្ចឹងយើងត្រូវមានច្បាប់មួយទាំងមូលតែម្ដងតែយើងមានគម្រោងនឹងគ្រប់គ្រងលើប្រព័ន្ធអ៊ីនធឺណិតទេបើមិនយើងមានការផ្សព្វផ្សាយគេថានៅ website ដែលមានព័ត៌មានមិនល្អដែលធ្វើឲ្យខូចប្រពៃណីវប្បធម៌របស់យើងសំខាន់យើងត្រូវដឹងថាក្នុងមួយថ្ងៃអ៊ីនធឺណិតផ្សាយបើយើងគិតជាទំព័រជាង200លានទំព័រមួយថ្ងៃអញ្ចឹងគឺយើងមិនអាចគ្រប់គ្រងបានអស់ទេសំខាន់គឺបើថាមានការខុសតែយើងបន្តទៅវិញយើងគ្រាន់តែតផ្សព្វផ្សាយវិញទៅវិញទល់ជាមួយនឹងណាលើកលែងតែមានកន្លែងចំណុចខ្លះដូចជាបញ្ហាភេរវកម្មអីហ្នឹងគឺយើងបានសហការជាមួយប្រទេសអាស៊ានដើម្បីយើងគេទប់បិទបាន